ជាសួស្ដីគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ទស្សនាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបទ Channel យើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីកាក់តងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអន្តរបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាអតីតតារាចម្រៀងអ្នកនាងមូលីកា ថតរូបជាច្រើនសន្លឹកបង្ហាញក្បាលពស់នុមួតសមុទ្រយ៉ាងផ្អែមល្ហែមក្រោយឆ្លោះគ្នាផ្អើល Facebook រួចមកដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់នាងមូលិកាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel ជាងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel ជាងខ្ញុំម្នាក់មួយផង ចាជាជាជាថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់លឹងជ្រាបច្បាស់ហើយអំពីអតីតតារាចម្រៀងគឺអ្នកនាងមូលីកាដែលហៅថាចេកាកាដែលបច្ចុប្បន្នអ្នកនាងបានឃ្លាតឆ្ងាយពីសិល្បៈទៅហើយដោយបានក្រឡេកទៅប្រកបរបររកស៊ីលក់ផលិតផលតាម Facebook បានយ៉ាងជោគជ័យជាខ្លាំងនិងមានអ្នកស្គាល់កាន់តែច្រើនផងដែរ កាលពីអំឡុងពេលប្រមាណខែមុននេះអ្នកនាងក៏បានសម្ដែងចិត្តចូលរួមការជាមួយនឹងបុរសសង្ហាម្នាក់តាមប្រពៃណីដោយបានរៀបចំយ៉ាងអធិកអធមនិងមានភញើកិត្តិយសចូលរួមជាចរានកកថែមទៀតក្នុងនោះផងដែរបន្ទាប់ពីបានរៀបការរួចមកពេលនេះអ្នកនាងម៉ូលីកាក៏កំពុងតែពោពុះដំណក់ឈាមកូនដំបងរបស់ខ្លួនជាមួយនឹងស្វាមីទៅហើយ បស់របស់អ្នកនាងក៏កាន់តែធំទៅធំទៅជិតដល់ពេលសម្រាលដោយនៅសល់ពេលមិនយូរនោះទេអ្នកនាងនឹងសម្រាលកូនដំបងនិងបានឃើញមុខកូនខ្លួនហើយដូច лай កាលពីពេលថ្មីៗនេះផងដែរអ្នកនាងម៉ូលីកានិងស្វាមីក៏បាននាំគ្នាទៅថតរូបជាច្រើនសន្លឹកបងហាញក្បាលពោះនៅមាត់សម្មាត់ដើម្បីទុកជាអនុស្សាវរីយ៍យ៉ាងស្រស់ស្អាតជាច្រើនសន្លឹក ដែលបានបង្ហាញនៅលើកិត្តិន័យ Facebook របស់ខ្លួនបងអួតដល់ friend friend របស់នាងតាមរជារូបភាពទាំងនេះក៏មាន friend friend ជាច្រើនបានចូលរួមសរសើរនិងចូលរួមអបអរជាមួយនឹងសកម្មភាពដ៏មានសុភមង្គលរបស់អ្នកទាំងពីរជាច្រើនផង បាទតោះបីជាមួយរយៈនេះពួកគេឆ្លោះប្រកែកគ្នារហូតផោហ្វេសប៊ុកក៏ពត់ដែរតែពេលនេះអ្នកនាងមលិកានិងស្វាមីបានបង្កើតអនុស្សាវរីយ៍ក៏ដូចជារស់នៅជាមួយគ្នាយ៉ាងផ្អែមល្ហែមមិនខ្វល់ពីរឿងអតីតកាលនោះឡើយចាស់ដូចឆ្នាំអតបតព័រមីនតេតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងមលិកាគឺមានតែប៉ុណ្ណឹងដើម្បីងាកស្រួលក្នុងការទទួលបានព័រមីនថ្មីថ្មីបន្តពីឆានលយើងខ្ញុំទៀត សូមប -ho ្រិយមិត្តជួយជួយ subscribe និង like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា